អញខ្លាចជាជាងបោកមួយថ្ងៃ40000ជីវិតរស់ស្រួលចូលយ៉ាអញចំណែកជីវិតហែងណា មកវាអញឃើញហ៎គាត់ជោគជ័យហ៎មិនគាត់ហ៊ានប៉ាវយើងអញ្ចឹងមិនម៉ាបងឯងឈប់រៀនមកធ្វើសំណងដូចគាត់ទៅឆាប់បានរៀបការ ឲ្យបងជប់ម៉ែអូនបើម៉ែបងឲ្យបងរៀនចោលអនុបណ្ឌិតហើយធ្វើម៉េចបាយរៀនចេះផងធ្វើមិនចោលអនុបណ្ឌិតហ่ะហើយនិយាយមួយចាស់ចាស់និយាយធ្វើមិនចូលអើយកំណត់គាត់បុរាណហ្នឹងគាត់បន់ឲ្យតែរៀនចប់អីមានការងារធ្វើហើយឥឡូវចាំបាច់រៀនចប់អីបានមានការងារធ្វើការងារសំណងការងារផ្សេងផ្សេងទៀតខ្វៃឲ្យតែឯងមានកម្លាំងធ្វើចូលយ៉ាម៉ែអញនិយាយអត់ចូលតែឯងនិយាយមកចូលមកអរគុណអាម៉ាដែលបានភ្លឺផ្លូវអញអញរងអាងឹតឆ្លប់មក ឯងនិយាយមកចូលផ្លុកមករូបរាងឯងរឹងមាំចាំឯងសុំតកែឯងចូលកន្លែងលីសំណងមកតន5000អូអរគុណអាម៉ាឯងចាំសុំគេឯងសុំចូលមួយដែរឯងរងឯងបើអើយសុំលុយម៉ែឯង5000គាត់ជេរយប់ជេរថ្ងៃមកតន5000ណាមួយថ្ងៃលី100តោនក៏បានដែរហឹមអញប្រាប់ឯងកាអញចូលធ្វើការដំបងក៏គេឲ្យអញលីសំណងដែរមិនសួលមមជោគជ័យដូចរងឯងនេះសុំអញមួយដែរម៉ាម៉ាអញខ្ជិលកត់មេរៀនណាហេអូន ឯងផឹកមកមកបានណាតិចសបងលក់កញ្ចក់អញចូលវាយយចង់បានយ៉ាងម៉េចណាចូលមកនេះឆ្លើយវាយចង់ម៉េច